ថ្ងៃនេះខ្ញុំសូមបង្ហាញជូននៅស្បែកជើងស្គីលេខកូដ1303ពណ៌ខៀវស្រាល highlight ជាមួយនឹងពណ៌ទឹកក្រូច។ ម៉ូដនេះគឺជាម៉ូដដែលលក់ដាច់ជាងគេសម្រាប់អ្នកដែលចូលចិត្តកង់មួយជួរបាទ ហើយថ្ងៃនេះខ្ញុំបង្ហាញជូនគឺជាឈុតតែម្ដងបាទ។ ស្បែកជើងស្គីលេខកូដ1303ពណ៌ខៀវស្រាល highlight ជាមួយទឹកក្រូចនេះរូបរាងស្អាតមែនទែន ហើយសបករបស់វាហ្នឹងក៏រឹងមាំល្អដែរបងប្អូនទាំងគ្នា ហើយមានកលឹះកាប់ពីរទៀត ហើយចំណែកឯប៉ុងវិញក៏ទន់ស្រួលពាក់ដែរ អត់ឈឺជើងទេ។ សម្រាប់តួខ្លួនវិញគឺគេធ្វើប្លោះប្លោះប្រហោងដើម្បីឲ្យមានខ្យល់ចេញចូល ពួកអីយើងពាក់យូរទៅវាអាចហប់ជើង ចឹងប្លោះនេះគឺសម្រាប់ខ្យល់ចេញចូល។ សម្រាប់ឈុតការពារមានមួក មានសម្រាប់ការពារបាតដៃកែងដៃវិញក៏ស៊ីពណ៌ស្អាតដែរ មួកវិញមានរូប dinosaur ស្អាតមែនទែន។ ចំពោះបងប្អូនមានចំណាប់អារម្មណ៍ចង់ទិញ ចង់សាកសួរព័ត៌មានបន្ថែម សូមឆាតចូល Facebook Page ស្បែកជើងស្គីដលុច។ ហើយសម្រាប់ការទិញស្បែកជើងស្គីនេះមួយឈុត ខាងខ្ញុំមានថែមជូនកាបូបសម្រាប់ដាក់ស្បែកជើងស្គីនឹងមួយ សម្រាប់ទីកលឹងលេងនេះចំនួន5គ្រាប់ សោរឹតខ្ចៅកង់មួយឈុត ហើយនឹងប្រេងជំនួយកង់ស្គីមួយកូនដប។